ទៅ6 លីត្រតែប៉ុណ្ណោះនៅក្នុងដី100 គីឡូម៉ែត្រចំពោះការបើកបរនៅក្នុងទីក្រុងចំណែកឯរថយន្ត Camry 012 វិញស៊ីសាំងច្រើនជាងជាមធ្យមវាស៊ីចន្លោះពី8ទៅ10 លីត្រក្នុងដី100 គីឡូម៉ែត្រចំពោះការបើកបរក្នុងទីក្រុង 2. ផាសុកភាពនិងទំហំបើនិយាយអំពីផាសុកភាពនិងទំហំ Camry 012 គឺឈ្នះដោយ Camry 012 ផ្ដល់នូវភាពទូលាយនិងប្រណិតភាពវាមានដូចជាកៅអីចុចហើយកម្លាំងម៉ាស៊ីនខ្លាំងជាមួយនឹងការបើកបរហាប់ណែនស្ងាត់ល្អនៅលើផ្លូវជាតិផ្លូវដែលត្រូវការកម្លាំងម៉ាស៊ីនខ្លាំងចំពោះឯ Prius 012 គឺជារថយន្ត hatchback អញ្ចឹងជាប្រភេទខ្នាតរថយន្តដែលមានទំហំតូចជាង Camry 012 បន្តិចប៉ុន្តែវាមានអត្ថប្រយោជន៍ត្រង់ថាគូតក្រោយរបស់វាហ្នឹងគឺយើងអាចបើកដាក់អីវ៉ាន់ភ្ជាប់ជាមួយនឹងផ្ទៃខាងក្នុងបានអញ្ចឹងយើងអាចដាក់អីវ៉ាន់ធំបានជាង Camry 012 3. កម្លាំងម៉ាស៊ីន Camry 012 មានកម្លាំងខ្លាំងជាងជាន់ស្ទុះជាងងាយស្រួលក្នុងការបើកបុកផ្លូវឆ្ងាយជាមួយនឹងកម្លាំងសេះរហូតដល់268 HP ឯរថយន្ត Prius 012 វិញកម្លាំងខ្លាំងល្មមក្នុងការបើកបរត្រឹម110 HP វារចនាមកក្នុងគោលបំណងសន្សំសំចៃតែបើតាមបទពិសោធន៍ admin ជាង2ឆ្នាំគឺកម្លាំងប៉ុណ្ណេះគឺគ្រប់គ្រាន់សម្រាប់ការបើកបរទាំងផ្លូវឆ្ងាយនិងផ្លូវជិត ទី 4 ការថែទាំនឹងគ្រឿងបន្លាស់នៅកម្ពុជាយើងរថយន្តទាំងពីរ model នេះគឺសម្បូរគ្រឿងបន្លាស់ដូចគ្នាហើយជាងជួសជុលក៏ចេះនៅក្នុងជួសជុលរថយន្តទាំងពីរនេះដូចគ្នាប៉ុន្តែខុសគ្នាត្រង់ថាគ្រឿងបន្លាស់របស់ Prius 012 មានតម្លៃធូរថ្លៃជាង Camry 012 សរុបសេចក្តីមក Prius 012 គឺសម្រាប់បងដែលត្រូវការរថយន្តមួយប្រើប្រាស់បើកបរជារៀងរាល់ថ្ងៃនៅក្នុងទីក្រុងឬក៏ជូនភរិយាកូនទៅរៀនជារៀងរាល់ថ្ងៃហើយរថយន្តដែលសន្សំសំចៃខ្ពស់ចំណែកឯ Camry 012 សម្រាប់បងណាដែលត្រូវការធ្វើដំណើរផ្លូវចុះខេត្តឆ្ងាយច្រើនជាងការបើកបរនៅក្នុងទីក្រុងចំពោះតម្លៃនៅក្នុងទីផ្សារបច្ចុប្បន្នចំពោះឡានដែលពណ៌សกระดาษពន្ធស្អាតអត់បុកអត់ប៉ះមូលដូចគ្នា Prius 012 មានតម្លៃប្រហែល$13,000ចំណែកឯ Camry 007 មានតម្លៃប្រហែល$16,000សូមអរគុណ